អន្តិតឡងចន្ទថាដាក់មួយបត់លយអស់ស្ទះតារាចម្រៀងដ៏ល្បីនិពន្ធឲ្យអន្តិតឡងចន្ទថាលើកនេះមិនធ្វើឲ្យប្រិយមិត្តខកចិត្តទេស្រែកឡើងកប់សេរីតែម្ដងប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់រួចមកហើយតែប្រមាណខែមុនមានរឿងអាស្រូវច្រើនគាត់មានឈ្មោះថាអន្តិតឡងចន្ទថាកាលពីខែមុនបរិះនេះធ្លាប់បានបួសរៀនអស់រយៈពេលជាច្រើនឆ្នាំដែលកាលនោះលោកឡងចន្ទថានៅជាព្រះសង្ឃហើយឃើញថាក្នុងចំណោមព្រះសង្ឃនៅស្រុកខ្មែរមានតែលោកទេដែលមានប្រជាប្រិយភាពជាងគេនិងមានយាយតាស្រឡាញ់គាំទ្រច្រើនក្នុងវិស័យព្រះពុទ្ធសាសនាយ៉ាងណាមិញពេលនេះលោកអន្តិតឡងចន្ទថាបានលាចាកសិក្ខាបទហើយក្រោយពីលាចាកសិក្ខាបទរួចឃើញថាលោកឡងចន្ទថានៅតែទទួលបានប្រជាប្រិយដដែលព្រោះតែលោកតែងតែច្រៀងលេងបង្ហោះតាម Facebook និង YouTube ជាដើមហេតុដូច្នេះទើបយើងពេលនេះលោកមានភាពល្បីល្បាញកាន់តែខ្លាំងនៅក្នុងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយអនឡាញក៏ដូចជាបណ្ដាញសង្គម Facebook ជាក់ស្ដែងថ្មីនេះកាលពីពេលថ្មីដែលអន្តិតឡងចន្ទថាបានធ្វើការបកស្រាយបទចម្រៀងមួយបទដែលពោពេញទៅដោយមនោសញ្ចេតនានិងស្រែកយ៉ាងរំដំចិត្តហើយក៏បានឃើញអ្នកគាំទ្ររបស់លោកម្នាក់លាន់មាត់សរសើរលោកគ្រប់គ្នាថាពិតជាច្រៀងបានពីរោះខ្លាំងណាស់អ្នកខ្លះទៀតថាចំអាយដលច្រៀងទៀតពីរោះហ្មងនៅមានអ្នកច្រើនខ្លះទៀតលួចសរសើរមិនដាច់ពីមាត់យ៉ាងណាមិញពេលកន្លងទៅអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺអន្តិតឡងចន្ទថាបានកំពុងតែត្រៀមចេញបទចម្រៀងថ្មីមួយបទដែលមានចំណងជើងថាកុំស្អប់បងធ្វើអ្វីដែលជាស្នាដៃនិពន្ធទំនុកច្រៀងនិងមេឡូឌីរបស់តារាចម្រៀងម្នាក់នៅក្នុងផលិតកម្មរស្មីហងមាសគឺលោកយក់ដួងតារាបានសឹកពីព្រះសង្ឃមកពេលខ្លះលោកបានទៅរត់តាក់ស៊ីនិងដើរច្រៀងតាមអកកេះក្នុងរោងការនិងក្នុងកម្មវិធីផ្សេងរហូតធ្វើឲ្យមហាជនលាន់មាត់សរសើរគ្រប់គ្នាថាឡងចន្ទថាច្រៀងបានពីរោះគ្រាន់បើសំឡេងអាចធ្វើជាអ្នកចម្រៀងបាន